គ្រប់ជំនឿសួរពុកម៉ែបងប្អូនទស្សនិកជនមកជូនជាទីមេត្រីនៅក្នុងថ្ងៃនេះយើងខ្ញុំសូមនាំបងពុកម៉ែបងប្អូនទាំងអស់មកតាមដានជាមួយនឹងតារាសម្ដែងម៉ាឈីជាមួយនឹងលោកភពនៅពេលដែលអ្នកទាំងពីរបានរៀបការបាទនៅចុងឆ្នាំ2017នេះមកដល់ពេលបច្ចុប្បន្ននេះគឺបាទភាពល្បីរបស់ម៉ាឈីនៅតែមកធ្លាក់ចុះនោះទេកាន់តែមានភាពបាទល្បីល្បាញផងដែរទស្សនាកំសាន្តស្ដាប់បងប្អូនគ្នាជាមួយនឹងបាទកញ្ញាម៉ាជីបាទនារីម៉ាជីផងដែរបាទថៃដូចជាប្រិមិត្តបានជ្រាបរួចមកហើយថាម៉ាជីនិងស្វាមីបានរៀបការជាមួយគ្នាអស់រយៈពេលប្រមាណខែហើយនៅក្នុងគេនៅក្នុងនោះបាទគេក៏រមែងតែងតែប្រទះឃើញក្រោយពីរៀបការរួចហើយពួកគេទាំងពីរក៏កាន់តែមានការងារមមាញឹកកាន់តែខ្លាំងជាងមុនទៅទៀតជាស្ដែងដូចជាការពីប្រមាណថ្ងៃមុននេះពួកគេទាំងពីរក៏បានថត spot សម្លៀកបំពាក់ថ្មីៗនៅក្នុងហាង brand មួយកន្លែងថែមទៀតផងហើយវាក៏ជាហើយវាក៏អាចបង្ហាញបានថាថ្មីបាទពួកគេទាំងពីរបានរៀបការជាមួយគ្នាហើយក៏មែនប៉ុន្តែប្រជាប្រិយភាពរបស់ពួកគេមិនបានមានការធ្លាក់អ្វីបន្តិចនោះទេតែវាកាន់តែមានការរីចម្រើនបាទកើតឡើងខ្ពស់ជាលំដាប់ទៅវិញបាទនេះគឺជាបាទហេតុផលសម្រាប់បាទអ្នកគ្រប់គ្រងរបស់ម៉ាជីនៅពេលដែលឃើញតារាសម្ដែងទាំងពីរឌួងនេះមានប្រជាប្រិយភាពខ្លាំងមែនទែននៅក្នុងប្រទេសថៃនៅពេលដែលអ្នកទាំងពីរបានរៀបការហើយតែប្រជាប្រិយភាពរបស់គាត់គឺមិនធ្លាក់ចុះនោះទេគឺមានការគ្រប់គ្រងខ្លាំងមែនទែនបាទស្អាតមែនទែនមកសំគ្នាមែនណាមួយគូនេះផ្អែមល្ហែមមែនទែនបាទចឹងព័ត៌មានមួយនេះខ្ញុំសូមបញ្ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា